ប្រិយមិត្តជាទីស្នេហានិងនឹករលឹកពីទីក្រុងភីឡាដែលហ្វីយ៉ារដ្ឋប៊ិនស៊ីវនីយ៉ាសហរដ្ឋអាមេរិកថ្ងៃនេះជាថ្ងៃទី18កក្កដាឆ្នាំ2019ខ្ញុំសូមនាំជូនលោកអ្នកស្ដាប់អំពីដំណើរឆ្ពោះឡើងនៃវិជាត្រដឹងសកលនិងមាតុភូមិខ្មែរយើងខ្ញុំមកចាន់សំណុំមានកិត្តិយសបានទទួលភារកិច្ចដ៏ខ្ពង់ខ្ពស់នាំមកបង្រៀននៅវិជាអន្តរជាតិថ្មីមួយថ្មីយ៉ាងស្រឡាងនៅប្រទេសខ្មែរយើងវិជានោះឈ្មោះហៅថាវិជាត្រាស់ដឹងសកលហើយក្នុងភាសាអង់គ្លេសហៅ spirituality or non-duality បាទវិជានេះបានបង្រៀននៅក្នុងទំព័រអន្តរបណ្ដាញអ៊ីនធឺណិតគឺថាក្នុង homepage វិជាត្រាស់ដឹងសកលបាទអ្នករៀនមានសិស្សចំនួន69នាក់ហើយក្នុងនោះមានជាសិស្សមានសមាជិកជាបញ្ញវន្តគ្រូបង្រៀនគ្រូកុសលអ្នករដ្ឋការសិស្សនិស្សិតនិងប្រជាជនធម្មតាហើយថ្នាក់រៀនបានកន្លងផុតទៅហើយចាប់ផ្ដើមពីថ្ងៃទី24មេសាកន្លងមករហូតដល់ថ្ងៃទី15កក្កដាឆ្នាំ2019បើគិតជាចំនួនថ្ងៃគឺ46ថ្ងៃអស់រយៈពេល69ម៉ោងលោកអ្នកណាដែលមានបំណងចង់ស្វែងយល់អំពីវិជាអន្តរជាតិមួយនេះសូមចូលទៅជាសមាជិកក្នុង homepage មួយដែលឈ្មោះថាវិជាត្រាស់ដឹងសកលតាមរយៈនេះអ្នកអាចនឹងចូលទៅស្ដាប់មេរៀនដែលមានលក្ខណៈជាប្រព័ន្ធគ្រប់ជ្រុងជ្រោយមេរៀនទាំងមូលដែលបានអត់ទុកជាប្រយោជន៍សាធារណៈតាំងពីមេរៀនទី1រហូតដល់មេរៀនចុងក្រោយអ្នកអាចចូលទៅស្ដាប់ដោយឥតគិតថ្លៃហើយពេលណាក៏អាចចូលទៅស្ដាប់បានតាមរយៈបណ្ដាញអន្តរបណ្ដាញអ៊ីនធឺណិតមុខវិជ្ជាមួយនេះនាំឲ្យអ្នកទទួលផលណាទទួលផលប្រយោជន៍ដូចជាមួយអាចយល់ដឹងអំពីមនុស្សពិតនៅក្នុងខ្លួននាំឲ្យអ្នកស្គាល់ខ្លួនអ្នកពិតប្រាកដហើយនឹងស្គាល់អំពីគោលដៅនៃជីវិតតាក់ទាំងមូលហើយទី2អ្នកនឹងបានជួបជ្រាបហើយបំពាក់យល់ដឹងអំពីវិធីសាស្ត្ររំដោះចិត្តភ្លាមភ្លាមវិធីសាស្ត្រងាយងាយដែលមានចំនួន11យ៉ាងដូចជាវិធីសាស្ត្រប្រធាននិងកម្មជាដើមទី3អ្នកអាចមានមធ្យោបាយណានឹងរកឃើញនៅសុខភាព
ខាងរូបកាយដែលមានប្រភពមកអំពីសុខភាពខាងផ្លូវចិត្តហើយបង្កភាពត្រជាក់ត្រជុំបង្កនៅជីវិតប្រកបដោយជោគជ័យជីវិតប្រកបទៅដោយសេចក្តីសប្បាយរីករាយសុភមង្គលបរមសុខអ្នកអាចយល់អំពីខ្លួនអ្នកឯងផងហើយនឹងយល់អំពីសង្គមជុំវិញផងហើយជាពិសេសតាមរយៈចំណេះវិជ្ជានេះគឺថាអ្នកអាចនឹងយល់ដឹងអំពីសាសនាសកលហើយអ្នកអាចនឹងជាស្ពានយល់ដឹងអំពីព្រះពុទ្ធសាសនាកាន់តែច្បាស់ឡើងច្បាស់ឡើងខាងក្រោមនេះជាសេចក្តីបូកសរុបណាហើយធ្វើឡើងដោយខ្លួនខ្ញុំផ្ទាល់នៅវគ្គនៃបញ្ចប់ការសិក្សាវិជ្ជាការដឹងសកលនិងមានវាគ្មិនដតីទៀតសំដែងអំពីការចាប់អារម្មណ៍សំដែងអំពីអត្ថប្រយោជន៍នៃការរៀនវិជ្ជាការដឹងសកលមួយនេះសូមអ្នកត្រង់ត្រាប់ស្ដាប់ដូចសំឡេងជាក់ស្ដែងតទៅនេះយើងជាផ្នែកមួយនៃធម្មជាតិសកម្មភាពទាំងឡាយដែលលេចឡើងណាលើរូបកាយដែលលេចឡើងនៅក្នុងខួរក្បាលដែលលេចឡើងនៅក្នុងចិត្តដែលលេចឡើងនៅក្នុងអារម្មណ៍ពុំមានបុគ្គលណាធ្វើឡើយបាទពុំមានបុគ្គលណាធ្វើឡើយបាទពុំមានបុគ្គលណាធ្វើឡើយគឺថាមានតែពុំមានបុគ្គលឈ្មោះសំណុំពុំមានបុគ្គលឈ្មោះណារិនពុំមានបុគ្គលឈ្មោះវិបុលអត់មានទេគឺថាមានតែចលនាធម្មជាតិតែម្ដងឃើញទេអញ្ចឹងមានធាតុពីរអ្នកដែលត្រាស់ដឹងដល់គឺថាធាតុមួយអវ័យវ័យគឺជាដំណើរហូរទៅនឹងធម្មជាតិទី2អវ័យវ័យដែលកើតឡើងគ្មានបុគ្គលណាធ្វើទេអានឹងស្របនឹងធម៌មួយរបស់ពុទ្ធសាសនាយើងអនត្តាអនត្តាបាទបើអ្នកទៅដល់កន្លែងហ្នឹងគឺថាអ្នកឈរនៅក្នុងធម្មជាតិរលីចូលទៅក្នុងធម្មជាតិអ្នករស់ក្រេបជាជក់រស់ជាតិនៃជីវិតតែម្ដងបាទបាទហើយវិធីក្នុងការរៀនសូត្រហ្នឹងខ្ញុំសូមឲ្យរូបភាពមួយបានអស្ចារ្យណាស់រូបភាពហ្នឹងរូបភាពហ្នឹងគេនិយាយអំពីមនុស្សមុតប្រឡាបាទមនុស្សមុតប្រឡាគេយកប្រឡាទៅជួបាទដល់ជួបបានប្រឡាហើយទាំងប្រឡាទាំងប្រឡានៅក្នុងសាច់ទាំងប្រឡាខាងក្រៅគេបោះចោលទាំងអស់នៃចំថាម៉េចនៃចំថានេះអ្នកទាំងអស់គ្នាបានរៀនវិជ្ជារបស់ខ្ញុំណារៀនណាហើយទៅដល់ពេលចប់អ្នកទាំងអស់គ្នាទម្លាក់ចោលទាំងអស់ដល់ទៅតែឯងទៅគឺមានន័យថាទៅសំងំនៅនឹងបន្ទប់ទៅទេនឹងណាអត់មានចំណេះអត់មានអីទាំងអស់ណានេះហើយតែជាផ្លូវគឺថាមុនដំបូងយើងខំប្រឹង effort ខំប្រឹងតែបន្ទាប់ពីខំប្រឹង surrender អស់លេងអស់លេងបាទចុងបញ្ចប់គឺអញ្ចឹងហើយវាជាការដឹងគឺដើរពីជ្រះដល់ពិជានឹងវិជាផ្លូវលោកយើងផ្លូវលោកគឺយើងសំចំណេះ
យើងនាំគ្នាសំចំណៃវិជាសំសំទ្រពសម្បត្តិសំអីអូមនុស្សនោះកាន់តែកែឡើងកែឡើងកែឡើងដល់វិជាត្រាស់ដឹងទៅតែគេនឹងចោលតិចដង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 តតអស់ហើយលីងទៅមក nothing empty empty អលីងទៅដល់អញ្ចឹងបើលីងអញ្ចឹងមនុស្សរស់នៅដើម្បីអីឬក៏រស់នៅទៅអលីងទៅទេហ្នឹងទៅអ្នកនឹងគឺថាទស្សនៈមនុស្សទូទៅតាំងទឹករស់នៅរបៀបលោកសំប្រាយយើងនឹងទុករំពាត់យើងជាប់ចិត្តនេះយើងកាត់ទុកចិត្តនេះមើលចុះមើលចុះជីវិត Michael Jackson ណាជីវិតរបស់គាត់នឹងគឺថាអស់ចាណាស់លុយគោដូចភ្នំបាទប៉ុន្តែចុះមិនចុះគាត់ទៅទ្រព្យសម្បត្តិនឹងរំលាយគាត់ទៅវិញបាទស្អីស្អីទាំងអស់គាត់ចោលអាធម្មជាតិទាំងអស់គឺថាជីវិតរបស់គាត់អសុខភាពនឹងគាត់គុតអូគ្រប់សពទាំងអស់ប៉ុន្តែទុយទៅវិញអាបច្ចេកទេសអស់នឹងបានមកសម្រាប់គាត់វិញព្រោះគាត់ដើរវិជ្ជាអាធម្មជាតិបាទដើរវិជ្ជាអាធម្មជាតិគាត់គិតថាជីវិតរបស់គាត់ឲ្យបានដល់150ឆ្នាំប៉ុន្តែបានដល់អាយុ50គាត់ស្លាប់បាត់គាត់ដើរវិជ្ជាអាធម្មជាតិបាទមិនបិទបោកអាស្បែកខ្មៅនឹងអស់លីងហើយតបោកទៅដាក់អាជាតិគីមីចូលវាមានប្រតិកម្មបាទបាទអញ្ចឹងចាំបានវិជាតានឹងគឺថា unlearn ទម្លាក់អាចចំណេះចិត្តដឹងតទៅអស់ unlearn ទៅជាអ្នកដឹងអត់ដឹងតែម្ដងគឺអ្នកទៅហួសអំពីខ្ញុំដឹងខ្ញុំមិនដឹងអាពាក្យថាខ្ញុំមិនដឹងនឹងមិនតន់អស់ទៀតខ្ញុំមិនដឹងមានអាមនុស្សថាខ្ញុំមិនដឹងទៀតទៅហួសអពាក្យខ្ញុំមិនដឹងនឹងទៀតណាទៅទៅទេតែម្ដងឃើញទេបាទជួបកាលអ្នកដេញបដិបត្តិទូទៅជួបតំបងគឺយើងយកម៉ាយនឹងធ្វើការនឹងយើងយកចិត្តនឹងធ្វើការប៉ុន្តែបើអ្នកនៅតែយកចិត្តនឹងយកមកស្វែងរកការថានឹង100% អ្នកមិនអាចសម្រេចបានទេហេតុអីហេតុអីចិត្តជា object ចិត្តជាកម្មវត្ថុនៃការស្វែងរកអ្នកត្រូវទៅឲ្យដល់អាអ្នកពីខាងក្រៅនឹងទាំងអស់អ្នកតតទៅដល់អានឹងគឺថាបានអ្នកបានត្រដឹងបើអ្នកនៅតែក្នុងចិត្តស្វែងរកគឺបាច់ខាត់អត់បានទៅដល់ទេបាទអត់បានទៅដល់ទេអញ្ចឹងហើយមួយទៀតខ្ញុំចង់បញ្ជាក់គំនិតមួយទៀតគឺថាវិជាត្រាស់ដឹងសកលដែលខ្ញុំនាំមកនេះខ្ញុំអាចចាត់ទុកថាជាស្រើស្រាលប៉ុន្តែវិធីបដិបត្តិរបស់ពុទ្ធសាសនាយើងខ្ញុំចាត់ទុកថាស្រើធ្ងន់បាទហេតុអីក៏ខ្ញុំបំបែកអញ្ចឹងវិជាត្រាស់ដឹងនឹងអត់ខុសអំពីពុទ្ធសាសនាទេគឺគោលដៅទៅដល់អាកលែងដូចគ្នាទៅដល់សតិដឹងទៅដល់មនុស្សកលទៅដល់អាត្មាណាទៅដល់ធម្មជាតិប្រពុទ្ធទៅដល់កលែងនឹងដូចគ្នាប៉ុន្តែវិធីវិជាត្រដឹងសកលនេះស្រើស្រាលណាស្រើស្រាលចង់និយាយថាម៉េចចំណាយពេលតិចឆាប់ទៅដល់បាទហើយ
ដូចអ្នកទាំងអស់គ្នាគ្រាន់តែខ្ញុំបង្ហាញអំពីប្រធាននឹងកម្មគ្រាន់តែខ្ញុំនាំអ្នកចូលទៅធាតុទឹកដីភ្លើងខ្យល់គ្រាន់តែខ្ញុំនាំចូលទៅរបៀបផ្សេងផ្សេងដែលខ្ញុំប្រាប់ថាស្វែងរកខ្ញុំស្វែងរកទុកនៅក្នុងខ្លួនគ្រាន់តែដាក់ក្រឹបទៅដល់ភ្លាមមកបាទចំណែកឯការអនុវត្តពុទ្ធសាសនាយើងគឺថាអភិធម្មការអនុវត្តអីអស់ហ្នឹងគឺថាទៅដល់ទៅដល់ប៉ុន្តែស្រេចធ្ងន់ទៅធ្ងន់ជួនកាលអ្នកដែលខំរៀនហ្នឹងមួយជីវិតឬក៏ពាក់កណ្ដាលជីវិតដើម្បីឲ្យសម្រេចជួនកាលមិនបានសម្រេចទៀតនៅតែសារនៅខាងក្រៅបាទហើយពីការដែលបប្រតិបត្តិយើងសប្ដាហ៍នេះគឺថាសម្រាប់តែអ្នកបញ្ញវន្តមួយក្រាបតូចហ្នឹងប៉ុន្តែវាមិនបានចូលជ្រៅទៅដល់មនុស្សខ្មែរយើងជាទូទៅទេបាទត្រង់នឹងមួយដែលធ្វើឲ្យសង្គមខ្មែរយើងនិយាយអំពីសាសនាយើងពាក់តែផ្លាក់ពុទ្ធសាសនាទេប៉ុន្តែយើងមិនបានហូបពុទ្ធសាសនាមែនទេយើងពាក់តែផ្លាក់ហ្នឹងហើយដល់តែពាក់តែផ្លាក់វាមានតែសបកក្រៅធាតុពិតរបស់ពុទ្ធសាសនាវាអត់មាននៅក្នុងខ្លួនមនុស្សឆ្លោះគ្នាមនុស្សកាប់សម្លាប់គ្នាមនុស្សអត់ខ្លាចបាបសង្គមពេញទៅដោយវឹកវរណាស់នៅក្នុងគ្រួសារនៅក្នុងជាតិនៅក្នុងអីហ្នឹងវឹកវរនៅក្នុងចិត្តយើងមើលទៅខាងក្រៅអូផ្ទះតំតំប៉ុន្តែនៅក្នុងចិត្តពេញទៅដោយភ្លើងហេតុអីមកពីពុទ្ធសាសនាអត់បានចូលទៅដល់បណ្ដូលរបស់ខ្លួនទេបាទណាអញ្ចឹងបាទខ្ញុំនិយាយថាពុទ្ធសាសនាយើងស្រេចធ្ងន់បាទហើយវិជ្ជាដែលខ្ញុំនាំមកនេះស្រូវស្រាលស្រូវស្រាលអ្នកពិនិត្យមើលតែប៉ុណ្ណេះបានហើយក្នុងពុទ្ធសាសនាយើងគឺថាទោះអ្នកត្រូវតែប្រឆាំងនឹងប្រឆាំងនឹងលោភៈទម្លាក់អលោភៈនឹងចេញប្រឆាំងនឹងកាមគុណប្រឆាំងនឹងទោសៈប្រឆាំងអូខំប្រឹងមានវិធីជាច្រើនដើម្បីដោះស្រាយនឹងប៉ុន្តែនៅក្នុងវិជ្ជាត្រាប់ដឹងសកលធ្វើម៉េចគេនិយាយថាមានទុក្ខ5យ៉ាងទុក្ខទី1គឺមនុស្សអត់ស្គាល់ខ្លួនឯងទុក្ខទី2មនុស្សដើរទួខុសមកសម្គាល់ថារូបកាយនឹងខ្លួនឯងចិត្តនឹងខ្លួនឯងស្អីនឹងខ្លួនឯងដើរទួខុសអានឹងក៏កើតទុក្ខដែរទី3មនុស្សជាប់ជាពាក់លោភៈណាស់ដោយពុទ្ធសាសនាយើងទី4មនុស្សទាល់ទាស់ចិត្តជានិចអានឹងមោហៈគេហៅទោសៈបាទហើយទី5មនុស្សខ្លាចស្លាប់បាទមនុស្សខ្លាចស្លាប់ក្នុង5ករណីហ្នឹងដែលនាំឲ្យមនុស្សកើតទុក្ខហ្នឹងអ្នកប្រាជ្ញខាង spirituality ខាងវិជ្ជាត្រដឹងសកលគេនិយាយថាមិនបាច់ធ្វើអ្វីទាំងអស់អ្នករកតែខ្លួនឯងឲ្យឃើញទៅដំណោះស្រាយវាទៅឯងទាំងអស់ទៅឯងទាំងអស់មិនចាំបាច់ធ្វើអីទេគ្រាន់តែរកឃើញខ្លួនឯងចប់ខាងចប់តែម្ដងអស់ចាស់ណាស់អស់ចាស់ណាស់បាទលោកភៈក៏លីងស្អីក៏លីងទៅអស់បាទនេះជាភាពអស់ចាស់មួយបាទជាភាពអស់ចាស់មួយបាទចាំមកខ្ញុំនិយាយថាស្រើស្រាលណា
ស្រីស្រាលហ្នឹងគឺនៅក្នុងនេះហ្នឹងបាទបាទហើយខ្ញុំដែលជាគ្រូហ្នឹងខ្ញុំដែលជាគ្រូហ្នឹងខ្ញុំនាំអ្នកទាំងអស់គ្នាបាទខ្ញុំនាំអ្នកទាំងអស់គ្នាឲ្យចូលទៅជួបគ្រូនៅខាងក្នុងខ្លួនបាទហើយគ្រូខាងក្នុងខ្លួនគេធ្វើការឲ្យអ្នកតែអ្នកចូលទៅដល់ទៅនឹងប៉ះទៅនឹងហើយមួយជីវិតអ្នកនិយាយជាមួយគ្រូខាងក្នុងខ្លួននឹងបន្តទៅអស់ពីរកិច្ចខ្ញុំហ្នឹងបាទគឺប៉ុណ្្នឹងឯងអញ្ចឹងបានពុទ្ធសាសនាយើងនិយាយច្បាស់ណាបាទពុទ្ធសាសនានិយាយប្រពុតលោកថាគ្មាននរណាដែលបដៅព្រះអង្គឡើយអ្នកណាដែលបដៅព្រះអង្គបានបើព្រះអង្គលោកជាចិត្តបរិសុទ្ធនឹងទៅហើយបានលោកទៅដល់អាកន្លែងហ្នឹងហើយលោកក៏ចង់ឲ្យយើងទាំងអស់គ្នាទៅដល់អាចិត្តបរិសុទ្ធហ្នឹងបាទហើយមួយទៀតអត្តហេតុអត្តណោនិថាបានខ្លួនទីពឹងខ្លួនយើងទាំងអស់គ្នាតាំងពីដើមមកយល់ថាទីពឹងខ្លួនទីពឹងអាបុគ្គលនេះខុសទៅឡាមែនទេទីពឹងខ្លួនគឺអាមនុស្សពិតនៅខាងក្នុងនោះបាទគឺចិត្តបរិសុទ្ធនោះឯងឃើញទេទីពឹងខ្លួនគឺចិត្តឯងបាទបាទដូច្នេះវិជាតាដឹងសកលនេះគឺថាជាវិជាមួយដ៏ចាសម្រាប់ខ្មែរយើងបាទសម្រាប់ខ្មែរយើងគឺថាអស្ចារ្យណាស់ឥឡូវនេះខ្ញុំបញ្ចប់អំពីការបូកសរុបនៅវិជាត្រង់ដឹងសកលហើយបាទខ្ញុំសូមធ្វើការវាតម្លៃលើការសិក្សារបស់យើងនៅកន្លងមកគឺថាយើងបានរៀនអ្នកទាំងអស់គ្នាបានឃើញហើយការរៀនសូត្រយើងចាប់ផ្ដើមពីថ្ងៃទី24កក្កដាបាទរហូតមកដល់ថ្ងៃនេះគឺថាថ្ងៃទី15ដល់ពីថ្ងៃទី24មេសាបាទមេសារហូតដល់ថ្ងៃនេះគឺថ្ងៃទី15កក្កដាបាទបើនិយាយទៅវាចំនួន46ថ្ងៃហើយបាទ46ថ្ងៃបើគិតជាម៉ោងគឺ69ម៉ោងហើយបាទ69ម៉ោងនេះវាបើយើងនិយាយទៅវាស្មើនឹងកម្មវិធី credit មួយនៅក្នុង university បាទនៅក្នុងមហាវិទ្យាល័យគេតែងតែបង្កើតមុខវិជ្ជាផ្សេងផ្សេងហើយគេថាមុខវិជ្ជាដែលអ្នកដែលទៅរៀនហ្នឹងគេថាបាន credit អានេះជា credit មួយអ្នកទាំងអស់គ្នាដែលបានរៀនវិជ្ជានេះគឺថាបានទទួលនៅ credit បាទបានទទួលនៅ creditបាទហើយទាំងជាពិសេសខ្ញុំសូមថ្លែងអំណរគុណចំពោះបូនដំណារិនបាទពលិកបំផុសបូនដំណារិនហ្នឹងគឺថាថ្ងៃមួយគាត់បាននិយាយប្រាប់ខ្ញុំថាពេលនោះគាត់បានឃើញគឺថាបានស្ដាប់អត្តបទអំពីនឹងប្រធានកម្មគាត់ជ្រះថ្លាយ៉ាងខ្លាំងហើយលោកដំណរិនបានមានគំនិតមួយចង់ជួយវត្តមួយបាទកំជួយវត្តនឹងប្រឡោះឲ្យគាត់ចង់យក
ពុទ្ធសាសនាហ្នឹងគឺថាទៅបញ្ជុលនៅវត្តមួយហ្នឹងគឺថាគាត់មានបំណងយ៉ាងខ្លាំងខ្ញុំឃើញដូច្នេះក៏ខ្ញុំថាអីមួយអញ្ចឹងខ្ញុំចង់បង្កើតថ្នាក់ហ្នឹងអញ្ចឹងគាត់ក៏បានថ្នាក់ថ្នែងគិតបញ្ហាហ្នឹងឡើងហើយក៏មានបងពីបុលហ្នឹងអូពីបុលហ្នឹងគាត់ជាអ្នកជំនាញបច្ចេកទេសខាងការបង្កើតហូបផេកហ្នឹងហើយមិនត្រឹមតែប៉ុណ្្នឹងទេបងពីបុលហ្នឹងគឺថាជាអ្នកបកគឺថាខាងភាសាអង់គ្លេសថែមទៀតបាទបកប្រែជំនួយបកប្រែហើយគឺថាពីហូបពីហ្នឹងទៅទៀតបងអូពីបុលហ្នឹងគឺជាគេហៅថាអ្នកមានអ្នកឯកទេសខាងគរុកសលទៀតបាទឯកទេសគរុកសលអន្តរជាតិបាទសប្តាហ៍ថ្ងៃនេះគរុកសលនៅស្រុកខ្មែរហ្នឹងគឺគាត់ហ្នឹងហើយដូច្នេះគឺថានៅក្នុងហើយថែមពីលើនេះទៀតគឺថាដំបូងមាន4អ្នកទេបាទខ្ញុំសូមបញ្ជាក់4អ្នកហ្នឹងគឺថាដំបូងគឺថាលោកដុំណារិនហ្នឹងអុកវិបុលហ្នឹងលេងសំណាងលោកគ្រូលេងសំណាងហ្នឹងហើយនឹងបងអែមណយហ្នឹង4អ្នកហ្នឹងដំបូងគេហើយ4អ្នកហ្នឹងគឺថាបានសេចក្តីនឹងប្រឹងប្រែងធ្វើហើយឥឡូវហ្នឹងណាគឺថាហូមផេកយើងនឹងពី4អ្នកហ្នឹងឡើងទៅដល់ឥឡូវ67អ្នកហើយបាទឡើងដល់67អ្នកហើយនៅខ្លឹមសារដែលខ្ញុំពិនិត្យឃើញថាវាមានទាំងរូបភាពវាមានទាំងrecord ទុកនៃឯកសារគឺថាវាមាន record ទុកត្រឹមត្រូវហើយវាមានខ្លឹមសារជាភាសាអង់គ្លេសវាមានជា quote វាមានជាពាក្យស្លោកអីអស់ហ្នឹងគេថាហើយមិនត្រឹមតែប៉ុណ្្នឹងទេវាមានការគេថាការដេញមិនមែននិយាយតែគ្រូទេគឺថាសិស្សនឹងចូលរួមបាទសិស្សនឹងចូលរួមដូចជាក្នុងការនៃដេញបងដំណរិនគឺថាឡើងសឹងតែគ្រប់ពេលមកជាមួយនឹងខ្ញុំគាត់ឆ្លុះមិនចាំជាមួយនឹងព្រះពុទ្ធសាសនាដែលបងដំណរិនបានយល់ច្បាស់ថាតើវាខុសគ្នាវាអីយ៉ាងណាគឺថាឃើញថាវាត្រូវគ្នាតើសឹងតែទាំងអស់បាទត្រូវគ្នាទៅរហូតតាំងពីនិយាយតាំងពីដើមរហូតដល់ចុងនឹងបងលំនិរិទ្ធនឹងបានបង្ហាញអំពីភាពដើរស្របគ្នារវាងវិជ្ជាត្រាស់ដឹងនឹងពុទ្ធសាសនានឹងរហូតមកដល់ថ្ងៃនេះហើយយើងបានរកឃើញនៅនិយមន័យថ្មីនៃការត្រាស់ដឹងនិយមន័យថ្មីនៃការត្រាស់ដឹងគឺថាការត្រាស់ដឹងពីមុនអូនិយាយជ្រៅណាស់ប៉ុន្តែឥឡូវយើងនិយមន័យថ្មីបំផុតភ្ញាក់ដឹងខ្លួនអានឹងខ្ញុំប្រាប់ពាក្យរបស់បងវិបុលភ្ញាក់ដឹងខ្លួនធ្វើម៉េចឲ្យគាត់ភ្ញាក់ហើយគាត់ដឹងខ្លួនថាអូអញជាសតិដឹងហ្នឹងហើយត្រាស់ដឹងនិយាយសរុបប៉ុណ្ណឹងហើយឬមួយក៏និយមន័យនៃពាក្យត្រាស់ដឹងហ្នឹងខ្លីមួយទៀតគេថាត្រឡប់ទៅភូមិកំណើតខ្លួនឯងវិញត្រឡប់ទៅទៅមនុស្សដើមវិញណាណា going home បាទ going home ត្រឡប់ទៅមនុស្សដើមវិញហ៎អញ្ចឹងនិយមន័យហ្នឹងថ្មីតែម្ដងហើយមួយទៀតអាភិ
ាពខុសគ្នាដេញពីមុនហ្នឹងគឺថាយើងតិចទៀនសាសនាដតីអូសាសនាគេមិនកើតទេសាសនាអញនេះមិនខ្លាំងអញបកែឥឡូវហ្នឹងវាទៅជាតែមួយគឺថាសាសនាគឺតម្រង់ទិសតែមួយគឺទៅរកអមនុស្សពិតនឹងឯងទៅរកមនុស្សសកលនឹងឯងណាសាសនាព្រាហ្មណ៍ក៏គេទៅរកណាសាសនាហិណ្ឌូក៏គេទៅរកណាសាសនាគ្រិស្តសាសនាក៏រកណាសាសនាជែនក៏រកណាសាសនាពុទ្ធសាសនាយើងក៏រកនឹងដែរអត់មានខុសគ្នាទេហើយមនុស្សនឹងគឺចាប់ផ្ដើមបើកបង្អួចមើលមនុស្សជុំវិញសិក្សាខ្លួនឯងអស់ហើយបន្ថែមអំពីចំណិតសកលលោកថែមទៀតពេញលេងតែម្ដងហើយថ្ងៃក្រោយទៅពុទ្ធសាសនាយើងនឹងคล้ายទៅជាមជ្ឈមណ្ឌលអន្តរជាតិក៏សិនបានកណាបើយើងឃើញនៅមូលដ្ឋាននៃសាសនាសកលចេះហើយអ្នកប្រាជ្ញខ្មែរយើងអាចឈានទៅជាមនុស្សអន្តរជាតិតែម្ដងឥឡូវពុទ្ធសាសនាខ្មែរយើងគឺថាមិនអាចឈានទៅដល់នោះបានទេពីព្រោះយើងស្ថិតនៅក្នុងគេហៅ local religion មិនទាន់ international religion បានទេបាទតើយើងរកឃើញប្រភពដើមនៃសាសនាហ្នឹងគឺថាអនាគតនឹងคล้ายទៅនឹងคล้ายខ្លួនទៅជាមជ្ឈមណ្ឌលបង្រៀនពុទ្ធសាសនានៅលើពិភពលោកនឹងបានបាទណាបាទនេះជាចំណុចថ្មីហើយខ្ញុំសូមហើយចំណុចដែលសំខាន់ហ្នឹងគឺថាវិជ្ជាដូចខ្ញុំបាននិយាយអំពីអន្តរជាតិហ្នឹងគឺថាសពថ្ងៃវិជ្ជា spirituality ហ្នឹងបានជួបជ្រាបចូលទៅដល់គេហៅថាចូលទៅដល់សត្វពនៃអ្នកវិជ្ជាសាស្ត្រចូលទៅដល់ការអប់រំចូលទៅដល់អីអស់ហើយនៅប្រទេសខាងក្រៅហ្នឹងដូចជានៅប្រទេសអង់គ្លេសនៅប្រទេសអូស្ត្រាលីនៅអីទៅគេថា meditation ហ្នឹងតាំងពីអាកូនក្មេងទូចៗហ្នឹងឡើងទៅហើយអាសមាធិ vipassana ហ្នឹងនៅអូស្ត្រាលីហ្នឹងគឺថាគេបង្រៀនទៅដល់ឡាដែលក្មេងទូចតាចហើយអាហ្នឹងជានិន្នាការនៃសកលលោកទាំងមូលបាទហើយបើយើងនិយាយអំពី curriculum គឺថាមានន័យថាកម្មវិធីសិក្សាថ្នាក់ជាតិហ្នឹងនៅប្រទេសគេផ្សេងៗហ្នឹងគេមានបញ្ចូលគេហៅថា comparison of religion មានន័យថាគេសិក្សាអំពីការប្រៀបធៀបសាសនាណាប្រៀបធៀបសាសនានៅលើសកលលោកហើយឥឡូវហ្នឹងរហូតដល់មាន section មួយទៀតគឺ spirituality ហ្នឹងបានចូលទៅក្នុងចូលទៅក្នុងអាដែងការសិក្សានៅគឺថាឧត្តមសិក្សាថ្នាក់ខ្ពស់ពុះបណ្ឌិតហ្នឹងគឺថាគេបញ្ចូលហើយលើអាការរស់នៅជាក់ស្ដែងការរស់នៅជាក់ស្ដែងដើម្បីឲ្យជីវិតហ្នឹងពេញទៅដោយសុភមង្គលដើម្បីឲ្យជីវិតហ្នឹងពេញទៅដោយជោគជ័យនៅក្នុងជីវិតគេបញ្ចូលអាវិជ្ជានេះចូលទៅហើយបាទចំណែកឯយើងនៅប្រទេសយើងនៅតែរៀនអំពីគេហៅថាអូសូក្រាតអូ morality អូនិយាយអំពីទស្សនវិជ្ជាអីហ្នឹងជាន់ចាស់ហើយអានឹងនោះពោះសម័យហើយទស្សនវិជ្ជាហ្នឹងគឺថានិយាយអូចេះមួយចោះមួយនៅតែក្នុងខួរក្បាលហ្នឹងតែមិនចូលដល់ពិសោធន៍ទេឃើញទេអញ្ចឹងគឺថាវិជ្ជាហ្នឹងគឺថាបានចូលជ្រៅទៅក្នុងកាលបេះដូង
របស់មនុស្សហើយហើយបានចូលជ្រៅទៅក្នុងគេថាវិជាស្ថានថ្នាក់ខ្ពស់ពូនៅក្នុងពិភពលោកហើយហើយឥឡូវនឹងវាចូលជ្រាបជួនជ្រាបទៅដល់អាដែលជីវិតរបស់នៅជាក់ស្ដែងនឹងតែម្ដងមនុស្សភ្ជាប់ខ្លួនទៅនឹងធម្មជាតិមនុស្សភ្ជាប់ខ្លួនទៅនឹងអវ័យវ័យទាំងអស់មនុស្សរៀនរស់នៅហួសផុតអំពីប្រព័ន្ធកាយនឹងចិត្តរស់នៅក្នុងលំហចក្រវាលតែម្ដងហើយការពិតមិនមែនគឺថាយើងនិយាយតាមមាត់ទៅទេនឹងទេបាទការពិតអានឹងនឹងជារឿងមួយអស្ចារ្យហើយបន្ថែមទៅទៀតគឺថាយើងថ្ងៃនេះយើងបិទវគ្គហើយប្រិមិត្តជាទីស្នេហានិងនិកលឹកខ្ញុំសូមស្លេះកំរងអត្តបទជាសម្លេងស្ដីអំពីដំណើរឆ្ពោះឡើងនៃវិជាត្រដឹងសកលនៅមាតុភូមិខ្មែរយើងត្រឹមនេះសិនសូមបន្តស្ដាប់អត្ថបទសម្លេងនេះបន្តនៅភាគផ្សេងផ្សេងទៀតសូមលោកអ្នកឆ្លងផុតអំពីអវិជ្ជាទៅមានវិជ្ជាត្រាស់ដឹងភ្លឺស្វាងសូមអ្នកឆ្លងផុតអំពីភាពងងឹតទៅពន្លឺទៅសេចក្តីសុខសប្បាយសុភមង្គលបរមសុខសូមអ្នកឆ្លងផុតអំពីវិវត្តសង្សារកើតស្លាប់កាត់ស្លាប់នឹងបានជួបនៅត្រើយព្រះនិព្វានរំដោះទុក្ខទាំងមូលសូមអរគុណនិងជម្រាបលា Satnam Vahe Guruji
Satnam, Satnam.